មកទាំងអស់គ្នាមក ជុំផ្អើលឈុលហើយនឹងមានរឿងអីមែនហ្នឹងអត់មានរឿងអីទេបងប្អូនឲ្យទុរៀនរាប់សិបតោនដាក់តាំងពីពណ៌ឲ្យបងប្អូនយើងហូប free ចឹងហើយគឺថាបងប្អូនយើងគ្រាន់ដឹងដំណឹងភ្លាមផ្អើលឈុលឈលនាំកូននាំចៅមករាប់សិបម៉ឺនអ្នកបងប្អូនឲ្យមកចូលរួមកម្មវិធីនេះហើយមិនថាតែបងប្អូនទេខ្ញុំម្នេះក៏ផ្អើលដែរមាននាយក្រូចមាននាយក្រានមានស្រីអ៊ីតមានកូនប្រុសខ្ញុំនាយប្រយនេះថាបញ្ញាប់បញ្ញាល់បើកបមកវដែរបងប្អូនអត់សងំសំចៃទេកាត់ខេត្តកំពង់ចាមនេះបងប្អូនស្គាល់ហើយស្ពានហ្នឹងស្ពានគីសូណាណាហើយលេងមនុស្សច្រើនម្លឹងម្លឹងហើយឥឡូវភ្លៀងបាត់ហើយហ្នឹងបងប្អូនហើយមើលមើលស្រីអ៊ីតនេះបងប្អូនហើយយកវាដេកលក់ស្រួលអត់មានដឹងអីទេភ្លៀងភ្លៀងទៅឥឡូវខ្ញុំនេះខូចដែរខនដល់រង្វង់មូលស្ដាច់កនភ្លាមឃើញស្នាមដៃមានការ៉ាអូខេមួយគឺការ៉ាអូខេពៅមាសដែលជាការ៉ាអូខេរបស់ពួកម៉ាក់ខ្ញុំណាអញ្ចឹងក៏ខ្ញុំឆ្លៀតពេលចូលទៅលេងគេពួកឯងគេទៅបើកកន្លែងថ្មីមួយទៀតនៅខាងក្រោយនេះអញ្ចឹងចូលទៅមើលអាកន្លែងថ្មីវាស្អាតប៉ុណ្ណាធំប៉ុណ្ណាហើយឆ្លៀតពេលស្រីអ៊ីតកំពុងតែដេកលក់អត់ដឹងខ្លួនផងខ្ញុំក៏មកសម្លឹងមើលនេះគេទៅបើកថ្មីស្អាតរបស់គេតើនេះហើយស្រីអ៊ីតគេដឹងខ្លួននេះគេចាប់ដើមសប្បាយទៅហើយ ព្រោះអីគេថាគេគុំយូរហើយមកជាតិអត់ដែលបានចូលការ៉ាអូខេទេគេចង់ដឹងមើលអានោះការ៉ាអូខេមានស្អីគេខ្លះមានស្រីមានញីមានអីមិនបានម្នាក់ម្នាក់ខំប្រឹងចង់ទៅចូលការ៉ាអូខេអញ្ចឹងពេលគេចូលដល់បន្ទប់ភ្លឺភ្លេកតែងបងប្អូនណាគេថាការ៉ាអូខេគេមានកន្លែងបេនច្រៀងមានអីអញ្ចឹងណាបងប្អូនយើងចង់ជប់លៀងជាលក្ខណៈក្រុមគ្រួសារក៏បានជាលក្ខណៈខួបកំណត់ក៏បានដែរព្រោះកន្លែងគេធំហើយខ្ញុំស្អប់ជាងគេអាមនុស្សយល់ចិត្តនឹងដឹងថាគ្នាចូលចិត្ត Gainsbourg ដែរមកដល់មែនដាក់ Gainsbourg Snow ត្រាំឡើងត្រជាក់តែម្ដងព្រោះអី Gainsbourg នេះមានរសជាតិស្រាលសទន់ញ៉ាំពីល្ងាចអស់ប្រហែលក៏ដោយព្រលឹមឡើងគឺថាអត់មិនឈឺក្បាលទេក៏ដល់វិញធ្វើការធម្មតាអញ្ចឹងណាតែអា Gainsbourg ត្រាំត្រជាក់ជាហើយជាមួយសាច់ក្លែមជាមួយមាន់ស្រែអីស្រស់ស្រស់ចេះម្ហូបស្រែស្រែចេះទៀតនិយាយពីដាក់ទៅអីជាតិនោះជាតិបងប្អូនអើយហើយបងប្អូនចាំមើលពីរនាក់នេះគេដាក់ Gainsbourg ជាក់ជាក់ចេះហើយបានអាសាច់ក្លែមបៀបស្រែស្រែឆ្ងាញ់ចេះទៀតនិយាយពីតាំងគៀមអត់មានដកដៃទេបងប្អូនញុកហើយញុកទៀតញុកហើយចូលទៀតដាក់ឲ្យខ្មាស់គេម្ដងមើលពីរនាក់ហ្នឹងខ្មាស់គេដែរខ្មាស់គេដែរញ៉ាំឡើងម្លឹងឥឡូវបើតអំពីហូបអីរួចហើយក៏បានធ្វើដំណើរសម្ដៅទៅទីរួមខេត្តត្បូងឃ្មុំកន្លែងកម្មវិធីណាពុកម៉ែបងប្អូនហើយដោយការស្មានរបស់ខ្ញុំមិនខុសមែនពុកម៉ែបងប្អូនណាគ្រាន់តែចេញមកភ្លាមផ្លឹបឥឡូវមើលឡានស្ទះឡើយយ៉ាងហ្នឹងខ្ញុំនេះភ័យដែរថាហួសម៉ោងសំដែងគេតាមពិតមានអីមកដល់ទន់ល្មមឥឡូវក្រុមការងារកំពុងតែសប្បាយសប្បាយហើយសម្រាប់បងប្អូនយើងអ្នកមើលវិញក៏ទប់ជើងអត់ដឹងដែរយល់រួមសប្បាយនោះសប្បាយខ្ញុំនេះក៏អត់នៅស្ងៀមដែរពីអ្នកស្រីអ៊ីតចិត្តដល់ឡើងកំប្លែងហើយរួមសប្បាយសប្បាយគេដែរទៅអាក្រាន់នេះក៏ទប់ជាប់ដែរហើយមិនទប់ជាប់ទេនេះមករួមមួយគេដែរតើនេះ។